ពរចម្រើនពរហើយតកតងនឹងឱកាសថ្ងៃនេះដោយកម្មវិធីអប់រំរបស់យើងគោលបំណងនេះគឺចង់ឲ្យមួយក្មួយសិស្សានុសិស្សគាត់ទទួលបាននៅអ្វីដែលជាសីលធម៌សម្រាប់ការរស់នៅក្នុងសង្គមហើយឲ្យពួកគាត់ធ្វើខ្លួនយ៉ាងម៉េចចូលទៅក្នុងសង្គមហើយដើម្បីសង្គមទទួលស្គាល់ចម្រើនពរហើយសកម្មភាពនេះផងដែរព្រោះឆ្លើយតបទៅនឹងអ្វីដែលសង្គមយើងតម្រូវការជាមួយនឹងការរស់នៅដែលប្រកបដោយសីលធម៌ព្រោះអ្វីទាំងអស់ដែលយើងផ្ដើមពីសីលធម៌គុណធម៌សម្រាប់ការរស់នៅប្រជាពលរដ្ឋយើងហើយដោយកម្មវិធីនេះយើងសំជាមួយនឹងអ្វីដែលសង្ឃប្រកាសលោកតែងតែជំរុញឲ្យតាមបណ្ដាវត្តក៏ដូចជាតាមមូលដ្ឋានមួយមួយត្រូវតែមានស្មារតីចូលរួមក្នុងសង្គមចូលរួមក្នុងសហគមន៍ត្រូវមានការអប់រំជាមួយនឹងសីលធម៌សង្គមរបស់យើងហើយអ្វីដែលជាពិសេសគឺយើងជាព្រះសង្ឃជាអ្នកដើរតួនាទីអប់រំយើងត្រូវតែផ្សព្វផ្សាយត្រូវតែអប់រំឲ្យបានច្រើនឲ្យបញ្ជ្រាបទៅក្នុងស្រទាប់យុវវ័យឲ្យបានច្រើនព្រោះថាអ្វីដែលព្រះពុទ្ធលោកតែងសម្ដែងមកថាសាវកទាំងឡាយត្រូវមានធម៌ជាប្រធានធម៌ជាធំហើយក្នុងការដឹកនាំអប់រំដល់ពុទ្ធបរិស័ទដើម្បីបានសុខដុមនីយកម្មក៏ដូចជាការរស់នៅប្រកបដោយគុណធម៌នៃជីវិតនេះឯងហើយអ្វីដែលជាពិសេសទៅទៀតនោះគឺយើងឲ្យសមទៅជាមួយនឹងបដិរូបប្រទេសវាសៈគឺប្រទេសដែលសមគួរគឺប្រទេសដែលមានពុទ្ធសាសនានេះឯងដែលធ្វើឲ្យពុទ្ធបរិស័ទយើងយល់អំពីខ្លឹមសារនៃពុទ្ធសាសនាហើយបប្រតិបត្តិទៅតាមមាគ៌ារបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងសកម្មភាពមួយនេះដែរមកភាពផ្ទាល់មានការរំពឹងទុកខ្ពស់ថាមួយក្មួយក្មេងៗដែលបន្ទាប់អំពីទទួលបាននៃការអប់រំរយៈពេលប្រហែលម៉ោងយើងនេះហើយសង្ឃឹមថាក្មួយៗនឹងយកនៅអ្វីដែលជាទ្រឹស្ដីទាំងឡាយនេះយកទៅអនុវត្តដែលសង្គមដែលយើងកំពុងតែត្រូវការហើយអ្វីដែលពិសេសឆ្លើយតបទៅជាមួយនឹងអ្វីដែលកាត់បន្ថយការប្រើប្រាស់គ្រឿងញៀនការប្រើប្រាស់គ្រឿងស្រវឹងការប្រើប្រាស់អំពើហិង្សាឬក៏សប្ងៃយើងហៅពាក្យមួយថាក្មេងទំនើងយើងនឹងកាត់បន្ថយបានដោយតាមរយៈការអប់រំសីលធម៌សង្គមឬក៏ការបណ្ដុះបណ្ដាលនៅសីលធម៌សង្គមរបស់យើងក្នុងគណៈពេលនេះបងពិសេសទៅទៀតនោះការអប់រំសីលធម៌សង្គមនេះឯងគឺវាជួយច្រើនទៅដល់អាជ្ញាធរដែនដីជាពិសេសគឺភូមិឃុំសុវត្ថិភាពបើភូមិឃុំសុវត្ថិភាពគឺជួយពេញមែនតែនបើដោយសារអីដោយសារថាទី1មនុស្សយើងមានសីល5មិនសម្លាប់សត្វមិនលួចទ្រព្យមិនព្រឹត្តខុសសីលធម៌មិនកុហកឆបោកដែលយើងហៅភាសាសម័យហៅថា scam ហ្នឹងហើយហើយមួយទៀតយើងមិនទទួលទានគ្រឿងស្រវឹងហើយស្របទៅជាមួយនឹងច្បាប់មួយថាការមិនទទួលទានគ្រឿងស្រវឹងហ្នឹងហើយការទទួលទានគ្រឿងស្រវឹងគឺយើងត្រូវមិនបើកបរទេអញ្ចឹងគឺក្នុងលក្ខខណ្ឌនេះមួយដែលជួយដល់សង្គមហើយពិសេសគឺភូមិឃុំសុវត្ថិភាពហ្នឹងពេញទំហឹងមែនតើពរចម្រើនពរ។